ាផ្នែកមួយដើម្បីលើកស្ទួយវិស័យសហគ្រាសធុនតូចនិងមធ្យម SME នៅកម្ពុជាវេទិកាគូកងអាជីវកម្មសម្រាប់សហគ្រាសកែច្នៃចំណីអាហារនិងផលិតផលកសិកម្មគ្រូនឹងរៀបចំធ្វើឡើងក្នុងខេត្តក្រុងចំនួន3ក្នុងនោះរួមមានរាជធានីភ្នំពេញខេត្តបាត់ដំបងនិងខេត្តកំពង់ចាមដោយក្នុងមួយគូដៅមួយគូដៅមានរយៈពេល2ថ្ងៃតាមរយៈសន្និសីទសារព័ត៌មានធ្វើឡើងនៅព្រឹកថ្ងៃទី10ខែឧសភាឆ្នាំ2019នេះលោកពេជ្រប៉ូឡែនអនុប្រធានសមាគមសហគ្រិនវ័យក្មេងកម្ពុជាបានលើកឡើងក្នុងនាមជាដៃគូរៀបចំថាវេទិកានៅពេលខាងមុខនេះនឹងរួមចំណែកសំខាន់លើកស្ទួយវិស័យសហគ្រាសធុនតូចនិងមធ្យម SME ជាពិសេសសម្រាប់សហគ្រាសធ្វើការលើចំណីអាហារនិងផលិតផលកសិកម្មលោកបន្តថាវេទិកានេះនឹងបង្កើតឱកាសសហការគ្នារវាងសហគ្រាសដើម្បីធ្វើទំនើបកម្មបច្ចេកវិទ្យាក្នុងដំណើរការរួមទាំងអាចបង្កើនលទ្ធភាពផលិតបំពេញតម្រូវការក្នុងស្រុករួមទាំងឈានទៅរកការនាំចេញវេទិកានេះដែលយីមិនយីមចោលជាការតាមពីព័ន្ធមកដែរនិយាយថាសិក្ខាសាលាចែករំលែកចំណេះដឹងដល់ជាពិសេសអាជីវករពាណិជ្ជកររបស់យើងដែលគាត់ប្រកបមុខរបរទទួលទានពាក់ព័ន្ធជាមួយនឹងការកែច្នៃចំណីអាហារនិងកសិផលរបស់យើងនេះវាមានសារៈសំខាន់ខ្លាំងមែនទែនដូចយើងសង្កេតឃើញថាមកដល់បច្ចុប្បន្នកាលនេះយើងមិនទាន់មានដំណោះស្រាយប្រសើរខ្លាំងដល់ឡើយទោះបីថាយើងឃើញថាក្រសួងជាសាធារណការរបស់យើងខំប្រឹងពីមួយឆ្នាំទៅមួយឆ្នាំរួមដៃជាមួយនឹងសមាគមអង្គការឬក៏កម្មវិធីពាក់ព័ន្ធដើម្បីជួយដល់ពួកគាត់ក៏ដោយប៉ុន្តែវាមានរឿងរ៉ាវជាច្រើនទៀតដែលយើងត្រូវរួមគ្នាធ្វើបន្ថែមយើងចង់ឲ្យមានបើយើងនិយាយទៅជាផលិតផលសម្រាប់ណាទៅលើជាចំណីអាហារឬក៏ឈានទៅនៅក្នុងការបង្កើនខ្សែសង្វាក់ផលិតកម្មនេះមានគុណតម្លៃបន្ថែមនៅក្នុងគេហៅថា food industry ចំណីអាហារនេះនៅកម្ពុជារបស់យើងដែលកាត់បន្ថយឬក៏បន្ថយនៅការនាំចូលចេញពីក្រៅមកក៏ដូចជាយើងអាចមានលទ្ធភាពនៅក្នុងការនាំនៅផលិតផលសម្រាប់ដល់ល្អឬក៏ពាក់កណ្ដាលសម្រាប់ដល់ល្អចេញទៅបណ្ដាប្រទេសខាងក្រៅអញ្ចឹងយើងមានធនធានធម្មជាតិល្អការផលិតកសិផលរបស់យើងយើងនៅតែមោទនភាពថាយើងមានធនធានធម្មជាតិល្អផលិតផលកសិកម្មរបស់យើងបើសើប៉ុន្តែយើងនៅមានការកង្វះខាតដែលយើងត្រូវជួយពង្រឹងគ្នាទៅលើរឿងបច្ចេកវិទ្យាជាឲ្យនឹងផលិតផលផ្សេងៗដែរឲ្យផលិតពាណិជ្ជករឬក៏អាជីវកររបស់យើងធ្វើការងារទៅលើការកែច្នៃផលិតផលកសិកម្មហ្នឹងគាត់អាចមានវិធីសាស្ត្រធ្វើឲ្យបានប្រសើរជាងហ្នឹងអញ្ចឹងហើយបានតែយើងរៀបចំនេះយើងផ្គូផ្គងគ្នាព្រោះប្រចាំការទៅមានអ្នកដែលគាត់អាចថាមានដំណោះស្រាយល្អល្អជាបច្ចេកវិទ្យាឬក៏ផលិតផលជួយដល់កសិកររបស់យើងដែលគាត់កែច្នៃផលិតផលកសិកម្មហ្នឹងបើតើគាត់បានជួបគ្នាអញ្ចឹងដល់ពេលជួបគ្នាអញ្ចឹងទៅវាដូចជាដំណោះស្រាយដ៏ល្អទាំងពីរមានន័យថាអ្នកដែលកែច្នៃក៏គាត់អាចបានបច្ចេកវិទ្យាទំនើបអាចធ្វើឲ្យមានផលិតភាពឬក៏ប្រាក់ចំណេញជាងមុនរីឯអ្នកលក់ផ្ដល់នៅសេវាកម្មផលិតផលហ្នឹងក៏គាត់អាចបង្កើននៅអាជីវកម្មរបស់គាត់ហើយជារួមសេដ្ឋកិច្ចរបស់យើងនឹងរីកចម្រើនជាងមុនជំនួសឲ្យការនាំចេញនៅផលិតផលសាធិតថាផលិតផលកសិកម្មដើមដែលมันបានកែច្នៃយកទៅក្រៅបានតម្លៃតិចយើងអាចទៅជាបង្កើតនៅផលិតផលសម្រាប់របស់ផ្នែកខាងកសិកម្មនឹងលក់នៅក្នុងស្រុកក៏ដូចជាទៅខាងក្រៅស្រុកនឹងដែលមានប្រាក់ចំណេញនិងគុណតម្លៃបានល្អជាងមុនអញ្ចឹងហើយបានតែយើងគ្រប់គ្រងមែនទែនទៅលើចលនានេះបាទការរៀបចំវេទិកានេះក៏ទទួលបានការគាំទ្រពីក្រសួងឧស្សាហកម្មនិងកសិកម្មផងដែរដោយលោកនួនសុភ័ណ្ឌប្រធាននាយកដ្ឋានផែនការនិងជំរុញអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមនៃក្រសួងឧស្សាហកម្មបានលើកឡើងថាវាជាឱកាសជួបជុំគ្នាយ៉ាងប្រសើរដើម្បីអភិវឌ្ឍសហគ្រាសនិងពង្រីកខ្សែសង្វាក់ផលិតកម្មហើយថាសប្តាហ៍ក្រសួងឧស្សាហកម្មបានយកចិត្តទុកដាក់ជាខ្លាំងដើម្បីលើកស្ទួយវិស័យសហគ្រាសធុនតូចនិងមធ្យម SME នៅកម្ពុជានេះផងដែរ
សូមជម្រាបថាវេទិកាគូបគងអាជីវកម្មសម្រាប់សហគ្រាសកែច្នៃចំណីអាហារនិងផលិតផលកសិកម្មគ្រូនឹងរៀបចំធ្វើឡើងក្នុងរាជធានីភ្នំពេញនៅថ្ងៃទី17ដល់ទី18ខែសីហារៀបចំនៅខេត្តបាត់ដំបងនៅថ្ងៃទី14ដល់ទី15ខែកញ្ញានិងរៀបចំលើកទី3នៅខេត្តកំពង់ចាមគឺនៅថ្ងៃទី5ដល់ទី6ខែតុលាឆ្នាំ2019ខាងមុខនេះសប្តាហ៍កម្ពុជាមានសហគ្រាសប្រមាណ500,000ដោយក្នុងនោះមានសហគ្រាសកម្មន្តសាលប្រមាណ150,000សហគ្រាសដែលបានចុះបញ្ជីនៅក្រសួងឧស្សាហកម្មនិងសិប្បកម្ម